ចឹងករណីវាមានមិញមានពីរករណីណាមួយ vector ទាំងពីរហ្នឹងមានទិសដៅស្របគ្នាបន្តមកទៀតករណីទី2 vector ទាំងពីរហ្នឹងកម្លាំងទី1និងកម្លាំងទី2វាមានចំណុចចាប់រួមគ្នាប៉ុន្តែទិសដៅដែលវាទាញទៅគឺវាផ្ទុយគ្នាផ្ទុយគ្នាគឺយើងអនុវត្តតាមរូបមន្តហ្នឹងដើម្បីរកតម្លៃរបស់វាដល់ពេលឥឡូវនេះករណីមួយទៀតករណីទី3 S1 S2 គុំបានមុំ alpha នេះមានន័យថា S1 និង S2 វាមានអាមួយឡើងលើអញ្ចឹងអាមួយមកអញ្ចេះវាតាណាមិនសំខាន់ទេសំខាន់វាគុំបានមុំមួយបាទលើមិញគឺអត់មានគុំបានមុំទេតែនេះគឺគុំបានមុំមួយមុំ alpha នេះមួយអញ្ចឹងតើកម្លាំងគួបរបស់វាស្មើម៉េចបាទអញ្ចឹងនេះយើងបើសិនជាកាលណាយើងឃើញកម្លាំង2មានទិសដៅបែបហ្នឹងគុំបានមុំ alpha នឹងមួយយើងរកកម្លាំងគួបរបស់វាកម្លាំងសរុបរបស់វាតើវាមានប្រវែងប៉ុណ្ណាឧទាហរណ៍នេះវាមានប្រវែងប៉ុណ្នេះកម្លាំងទី1មានប្រវែងប៉ុណ្នេះកម្លាំងទី2យើងតាំងនៅមាត្រដ្ឋានគឺមានប្រវែងប៉ុណ្នេះអញ្ចឹងដល់ពេលកម្លាំងគួបនៃកម្លាំងទាំងពីរនេះគឺវាគុំគ្នាទៅបានធំជាងមុនគឺបានប្រវែងនេះអញ្ចឹងវាអានេះគឺយើងសង់ឲ្យចេញជារូប parallelogram មកអញ្ចឹង vector គួបរបស់វាគឺជាអង្កត់ទ្រូង parallelogram អញ្ចឹងដល់ពេលយើងចង់រកអង្កត់ទ្រូង parallelogram យើងត្រូវអនុវត្តតាមរូបមន្ត parallelogram មកដើម្បីរកអង្កត់ទ្រូងគឺនេះគេអនុវត្តតាមរូបមន្តនេះអង្កត់ទ្រូង parallelogram គឺរកតាមរូបមន្តនេះបើយើងចង់រកប្រវែងនេះយើងចង់រកអា vector គួបរបស់វាហ្នឹងណារវាង vector ទី1និង vector ទី2គួបគ្នាទៅបានប្រវែងនេះអញ្ចឹងចង់រកអាប្រវែងហ្នឹងថាស្មើប៉ុន្មាន Newton អនុវត្តតាមរូបមន្តនេះអញ្ចឹង F ស្មើឫសការ៉េនៃ S1 ការ៉េបូក S2 ការ៉េបូក2ដង S1 គុណ S2 គុណនឹងកុស alpha ចាកុសអាស៊ីនអីហ្នឹងយើងថ្នាក់លើជួបទៀតចាឥឡូវយើងគ្រាន់តែយករូបមន្តហ្នឹងជំនួសមកឥឡូវឧទាហរណ៍គេឲ្យយើងតាំងកម្លាំងគួបតាំងកម្លាំងគួបនៃកម្លាំង2តែមាន intensité intensité កម្លាំងទី1គឺ8 Newton និងកម្លាំងទី2គឺ5 Newton ហើយកម្លាំងទាំងពីរហ្នឹងគឺបាទវាមានទិសដៅអត់ដូចគ្នាទេអញ្ចឹងវាគុំគ្នាបានវាអត់មានទិសដៅស្របគ្នាក៏អត់ផ្ទុយគ្នាដែរវាមានទិសដៅផ្សេងអញ្ចឹងវាគុំគ្នាមកបានមុំ alpha នឹងមួយគឺមុំ60 degree អញ្ចឹងយើងតាងវាសិនមកតាងអីគេនេះតាងកម្លាំងគួបនៃ vector នៃកម្លាំងទាំងពីរជាងតាងមកក្នុងលំហាត់យើងនេះគេអត់មានប្រាប់ថាឲ្យយកមួយមាត្រដ្ឋាន1សង់ទីម៉ែត្រត្រូវនឹងប៉ុន្មានទេអញ្ចឹងអាស្រ័យលើយើងតាងយើងយក1សង់ទីម៉ែត្រស្មើប៉ុន្មានមានន័យយើងយកមួយឯកតាស្មើប៉ុន្មានស្មើប៉ុន្មាន Newton បាទយើងយកមួយឯកតាស្មើ1 Newton ទៅបាទអញ្ចឹងយើងយកមួយឯកតាស្មើ1 Newton មកដោយសារនេះវា8 5អញ្ចឹងស្រេចអាស្រ័យលើយើងតាងអាហ្នឹងណាOK អត់ប្រាប់កំណត់មាត្រដ្ឋានទេអញ្ចឹងកំណត់វាមក S1 តាង S1 មុនមកគឺអានេះយើងយកមួយឯកតាគឺប្រវែងហ្នឹងអញ្ចឹងមានប្រវែងហ្នឹងគឺ1 Newton ណាចឹងយើងតាងបានប៉ុន្មាន Newton បានប៉ុន្មានឯកតាហ្នឹង S1 យើងតាងបានប៉ុន្មានឯកតាបាទអញ្ចឹងយើង8ឯកតាឬក៏8សង់ទីម៉ែត្រអញ្ចឹង1 2 3 4 5 1 7 8ចាខាង8ខាងចុងគេត្រូវដាក់សញ្ញាព្រួញមានន័យកំណត់ថាទិសដៅវាមកដល់ត្រឹមហ្នឹងចានេះ S1 យើងប្រាប់គេបញ្ជាក់គេមក S1 ដាក់លើសញ្ញាព្រួញហ្នឹងចុះ S2 នៅណានេះ S2 5 Newton យើងគូសទៅណាបាទអញ្ចឹងយើងគូស ធ្វើម៉េចសេរីដឺក្រេវាត្រូវមកបើយើងគូសឡើងត្រង់ទៅចេះវាមុំនេះវាស្មើ90ដឺក្រេហើយប៉ុន្តែមុំនេះអត់ស្មើអត់ដល់90ទេត្រឹម60ទេណាអញ្ចឹងវានេះអានេះវាដេអញ្ចឹងយើងសេរីអាកម្លាំងមួយទៀតមកឲ្យត្រូវ60ដឺក្រេអញ្ចឹងឧទាហរណ៍គូសេរី60ដឺក្រេខ្ញុំក៏អត់តតាងឡើងទេយើងសេរីមក60ដឺក្រេគឺវាស់មុំវាស់អីត្រឹមត្រូវមកហើយបានរូបមិនជានេះវាស់មុំ45ជាសេរីបាន60មក60គឺចង់បានទេនេះចឹងនេះមានថាកម្លាំងទី2យើងហ្នឹងគឺត្រូវចេញពីចំណុចចាប់ដោយនេះដោយកម្រិតនេះ60ដឺក្រេនេះបើកមុំ60ដឺក្រេអញ្ចឹងឡើងទៅអញ្ចឹងយើងកំណត់ឯកតាវាមកនេះ1 2 3 4បាទមួយទៀតមក5ចឹងថា5នោះគឺដាក់សញ្ញាអីគេចុងគេគឺត្រូវតែដាក់សញ្ញារួញអានេះយើងដាក់មក F2 នេះគឺ F2 ដល់ពេលកម្លាំងគួបវានៅណាបាទកម្លាំងគួបវាគឺយើងសង់ឲ្យចេញជារូបប៉ាឡេឡូក្រាមមកតាមវីទ័រទាំងពីរហ្នឹងសង់ឲ្យចេញជាប៉ាឡេឡូក្រាមមកចឹងលោកគ្រូគូបន្ទាត់ឲ្យស្របមកអាបន្ទាត់ហ្នឹងគឺត្រូវឲ្យស្មើនេះណាយើងគួយស្មើបន្ទាត់ស្របហ្នឹងគឺស្មើនេះមកយើងយកទៅដាក់ក្នុងចុងនេះមកបាទហើយចុចទៅបានណាបន្ទាត់ហ្នឹងហើយអាទី2ទីសង់ឲ្យអាបន្ទាត់ខាងនេះចុងខាងនេះគូសទៅព្រោះវាស្របអានេះហើយវាយើងដាក់នេះស្មើប្រវែងស្មើគ្នាគូសពីនឹងទៅស្របហើយចឹងនេះគូចេញជារូបប៉ាឡេឡូក្រាមអញ្ចឹងវាតើគួបវាពីណាទៅណាចឹងនេះវិតើគួបរបស់យើងគឺមានថាអង្គធាតុហ្នឹងគឺចេញពីគោលហ្នឹងនេះវាត្រូវទៅនៅនេះវាផ្លាស់ទីមកនៅកន្លែងនេះអាអង្គធាតុយើងរងកម្លាំងហ្នឹងរងកម្លាំងគួបហ្នឹងណាបើយើងគិតថាចម្ងាយគឺមានតែបាញ់មួយបាញ់ទៅលើមួយទាញទៅលើមួយទាញទៅចេះបើចលនាគ្រាប់ប៉ោងវិញណាចឹងមានថាយើងឧទាហរណ៍យើងចង់បាញ់ឲ្យដល់ត្រឹមកន្លែងនេះតើយើងត្រូវសេរីប្រហែលដឺក្រេធៀបនឹងផ្ទៃផែនដីចឹងយើងសេរីឲ្យត្រូវ60ដឺក្រេមកចឹងយើងបាញ់មកគឺនឹងចំកន្លែងនេះហើយតនៅកន្លែងហ្នឹងមិនពិបាកខ្លាំងនៅពេលស្ងាត់ឈឹងហ្នឹងអូខេចានេះគឺវីទ័រសរុប F សរុបចឹងអ្វីដែលយើងចង់រកយើងចង់ដឹងថាតើប្រវែង F សរុបនេះកម្លាំងគួបនេះស្មើប៉ុន្មានកម្លាំងគួបហ្នឹងស្មើប៉ុន្មានឥឡូវយើងបានតាងហើយយើងអាចស្រង់បំរាប់គេមកក៏បាន F1 ស្មើប៉ុណ្ណេះហើយមុំវាហ្នឹងគឺនេះ60អាចស្រង់បំរាប់ដាក់នេះមកហើយគឺលុបចោលបំរាប់វាហើយមុំអានេះគឺមុំអាល់ហ្វានេះអានេះគឺមុំអាល់ហ្វាស្មើ60ដឺក្រេចឹងយើងគូសរូបប៉ុណ្ណឹងមកយើងហើយចំណុចទី1ចំណុចទី2គឺយើងត្រូវកណនាវាឲ្យសិនមកផ្លែតហើយអានេះចឹងយើងកណនាកម្លាំងគួបមកលឺអត់មិនព្រោះខ្លាំងហ្នឹងម្នាក់គេនេះកម្លាំងគួបយើងធ្វើតាមមុនណា បាទឥឡូវ vector វាដឹងថា vector វាមាន2ហើយផលបូក vector គឺមិនទៅសេមកក៏បានដែរអ្វីដែលយើងចង់រកគឺរកជាតម្លៃថាស្មើប៉ុន្មាន Newton កម្លាំងគួបរបស់វាអញ្ចឹងកម្លាំងគួបសេជា vector គឺដឹង vector ទី1បូក vector ទី2អញ្ចឹងមិនសេនឹងមកក៏បានដែរអ្វីយើងចង់រកគឺនេះរកកម្លាំងគួបគឺប្រើរូបមន្តនឹងមកនេះតាម S ស្មើប៉ុណ្ណឹងហើយយើងជំនួសចូលមកជំនួសចូលមក S1 ប៉ុន្មាន S1 ស្មើប៉ុន្មានបាទ8 Newton ជាង8ការ៉េ S2 5 Newton អញ្ចឹង5ការ៉េហើយនេះ2គុណនឹង S1 S2 អញ្ចឹង2គុណនឹង8គុណនឹងប៉ុន្មាន5ហើយអានេះគឺកុសនៃមុំ60អញ្ចឹងលោកគ្រូទៅសេយកតែម្ដងលោកគ្រូចាំគ្រូបើកវងកញ្ចក់អាកុសនៃមុំអាល់ហ្វានេះគឺកុសនៃមុំ60នេះកុសនៃមុំ60នេះស្មើប៉ុន្មានស្មើប៉ុន្មានជាតម្លៃលេខកុសនៃមុំ60នេះគឺស្មើនឹងកុសនៃមុំ60គឺតម្លៃវាស្មើ1/2ចានេះគ្រូបើកវងកញ្ចក់ឯងអញ្ចឹងយើងយកអា1/2ហ្នឹងគឺជំនួសចូលក្នុងនេះមកនេះគុណនឹង1លើអាហ្នឹងមកគេប្រឡងគេឲ្យណាព្រោះយើងអត់បានរៀនដល់តែយើងរៀនដល់អាហ្នឹងគឺយើងត្រូវចាំខ្លួនឯងជាងអានេះផលបើកវងកញ្ចក់ឯងកុសនៃមុំ60ហ្នឹងគឺកុសនៃកុសអាល់ហ្វាមានន័យកុសនៃមុំ60គិតជាតម្លៃលេខគឺស្មើ1/2យើងយក1/2មកជំនួសចូលនេះមកចឹងយើងកណនីតែក្នុងហ្នឹងមកអានេះយើងគ្រាន់តែប្រាប់បង្ហាញពីខាងក្រៅឯងចាំគ្រូផ្ញើអាតម្លៃមុំនឹងឲ្យមើលបាទអញ្ចឹងអានេះយើងកណនីជាតម្លៃមកឃើញមែនស្មើ8ដង64សឹកមកពីណា25បូកគុណអានេះមក2 5ដង10ឬក៏សម្រួល2និង2នេះចោលមកសល់មែន40ចឹងកណនីអានឹងទៀតចាំចេញពីរឹសឬចេញទៅចេញរួចអត់ទេដាក់លេខព្រាវៗដែរគឺយ៉ាងម៉េចចឹងនេះបូកចូលគ្នាមក129 129ចេញពីរឹសអត់បានអា129ណាបាទ129យើងចេញពីរឿងមកចែកកតាបឋមចែកដាច់នឹង3ឯនេះសាក់ចែក3មកបានដាច់បានប៉ុន្មានហ៎43ចែក3បាន43អញ្ចឹងវាចេញពីរឿងបានដែរទេអញ្ចឹងចានេះចុចកាសចូលយកមកថាស្មើប៉ុន្មានឬប៉ុណ្ណឹងមក1ចុចគាត់យកទៅ2តុងឯង11.36 ហ៎អាចយក11.4ទៅហ្នឹងឬក៏11.5 1.4ទៅចូល7.5បាទ11.36ក៏ដាក់ទៅអញ្ចឹងនេះមានន័យថាប្រវែងនេះគឺប្រវែងវា11.36ឯកតាមានន័យថា11ឯកតាជាងព្រោះអានេះមាន7អានេះមាន5យកអាវីទ័រទាំងពីរនឹងគួបគ្នាគឺបានប្រវែងនេះតោះណាកន្លែងហ្នឹងយល់អតនចាំមើលខ្លួនឯងថែមចាំស្អែកថ្ងៃក្រោយតទៀតបាទដាក់ចាហេ។